Connect ហេ 7 6 8ថ្ងៃទី15 October 2019 Melbourne, Australia. Yeah. Aha. ភ្ញាក់ពីដេកឮសំឡេងអ្នកមីងម្នាក់គាត់គឺជាអ្នកសិល្បៈអ្នកល្បីនៅស្រុកខ្មែរតែបានលុយបាកពីកអត់លុយឲ្យផ្ទះជួលត្រូវម្ចាស់ផ្ទះគេយកសមអាចារ្យគាត់យំរហេមរហាមព្រោះតែនៅផ្ទះគេបណ្ដានេះហើយជីវិតសិល្បៈខ្មែរខ្ញុំមើលទៅលើឆាហំមើលចំបិលសុតខ្លះទៅដាប់ខ្លះទៅដូចចេះទៅរੂកំដរទុកអ្នកខ្លះនៅមិនសុខបុករុកសិល្បៈអ្នកខ្លះមើងងាយពេកជ្រីសិល្បៈអ្នកខ្លះចរិតឆ្លើយអាចទៅខ្លួនមានប្រាក់យកលុយមកទិញអ្នកសិល្បៈយាយមែនមកអ្នកសិល្បៈបរានជើងចាស់សពថ្ងៃខំថែរក្សាវប្បធម៌របស់ប្រពៃតែសម្ដែងម្ដងម្ដងបានលុយតិចជាងអ្នកផ្សារលក់ត្រីនំរៀងពេញឆាកមានពេញកែវក៏គឺមានមិនខ្វះតែទៅមកផ្ទះហូបបាយពងទាជាមួយទឹកត្រីរឿងនេះរឿងពិតមិនមែនបំភ្លៃអូអ្នកសិល្បៈអ្នកសិល្បៈអើយអ្នកសិល្បៈទូជាគ្មានប្រាំងតែនេះជាបែងនំដែលត្រូវការនំដែលត្រូវការអ្នកសិល្បៈអ្នកសិល្បៈអើយអ្នកសិល្បៈសូមគុំលួចចាស់ខ្ញុំសូមរស់នៅលើផ្លូវដែលខ្ញុំត្រេកទៅសូមបានទេពីសម្ដែងគេសប្បាយចិត្តតែអ្នកខ្លះគេគិតថាអ្នកសិល្បៈជាមនុស្សគ្មានតម្លៃ Why? Why?យើងភ្លក់អស់ហើយរសជាតិជូរចត់ល្មីងប្រៃយ៉ាអ្នកខ្លះប្រច័នប្រពន្ធប្តីយ៉ាសបាយចិត្តគេទាំងដៃគេស្រវឹងគេច្រឡំកេះកៃអត់រឿងអីក៏គេចង់វាយមនុស្សដូចគ្នាគួរឲ្យដំឡៃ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 ពេលឈឺលើកដៃសំពះសំលុយគេទោះឈ្មោះអសោចក៏មិនត្រូវខ្វះគេដែរគេថាយើងត្អូញគេថាយើងតែនេះហើយសម្ដីខ្មែរគេមិនដឹងយើងអត់លុយទេគេថាអាងអីសុំលុយគេថាយើងនេះចេះចុះសែនចិត្តគេថានេះជារឿងមួយឬមួយទៀតដែលខ្ញុំចង់និយាយអ្នកសិល្បៈមិនថាចាស់ឬថ្មីគឺសាច់ឯងនឹងហើយដែលធ្វើឲ្យអ្នកទាំងអស់គ្នាយើងអស់ដំឡៃព្រោះសម្ដីយើងព្រោះចរិតយើងកាយវិការយើងចំណែននិន្ទានិយាយដើមគ្នារួចគ្នាទុំលាក់យកទៅម្នាក់ឯងប្រកាន់ប៉ាពូខ្លួនអ្នកនេះខ្លួនអ្នកនោះចុះខ្លួនឯងនឹងល្អជាងគេប៉ុន្មានទៅហាហាហាអូអ្នកសិល្បៈអើយអ្នកសិល្បៈទូជាគ្មានប្រាំងតែនេះជាបែងនំដែលត្រូវការនំដែលត្រូវការអ្នកសិល្បៈអ្នកសិល្បៈអើយអ្នកសិល្បៈសូមគុំលួចចាស់ខ្ញុំសូមរស់នៅលើផ្លូវដែលខ្ញុំត្រេកទៅសូមបានទេសង្ឃឹមថាបទចម្រៀងមួយនេះជួយឲ្យអ្នកសិល្បៈរីកចម្រើនជាងមុនក៏ដូចជាជួយទៅដល់មីផលឡាដែលកំពុងតែត្រូវការហើយយើងក៏ត្រូវការអ្នកទាំងអស់គ្នាមកចូលរួមផងដែរសូមបដូរអារម្មណ៍មកលើកដំណើរសិល្បៈខ្មែរឲ្យមានតម្លៃដូចប្រទេសគេផងចុះឆានែល K7 6 8